Ok, số đây là khné xong xóa cũng cả cho một cái channel KHLearning. Thế nàyខ្ញុំមានវីដេអូថ្មីមួយទៀតហើយមកបង្ហាញបងប្អូនតើតើនឹងរបៀបនៃការធ្វើ Karaok Nonstop ដោយប្រើទូរស័ព្ទដៃតែមកគាត់យើងមិនចាំបាច់ប្រើកុំព្យូទ័រទេគឺយើងអាចធ្វើបានដែរធ្វើ Karaok Nonstop ដោយគេផុសក្នុង YouTube ហ្នឹងណាអញ្ចឹងនេះសូមបង្ហាញយើងចុចដើម្បីមើលថាគេធ្វើយ៉ាងម៉េចអញ្ចឹងនេះយើងធ្វើតម្រងវាស្តៀងនឹងមួយនេះអញ្ចឹងបាទហើយមានអក្សររត់យ៉ាងបងណាឃើញគូជុំវិញនេះអត់បាទនេះកន្លែងនេះគឺគូយ៉ាងបងណាយើងស៊ូមមើលនេះបាទគឺអក្សរវារត់មកមានសុំរត់តាមលំដាប់លេខ1លេខ2លេខ3លេខ4អញ្ចឹងអូខេអញ្ចឹងយើងធ្វើទាំងអស់គ្នាអូខេអញ្ចឹង back ខ្ញុំទៅ add រូបភាពមួយដើម្បីធ្វើអញ្ចឹងខ្ញុំបើកចុចនេះមកទៀតខ្ញុំរើសផ្ទាំងសមួយទៅ media ទៅ background បងណាតើតើនៅការប្រើ Kinemaster បងប្អូនចេះហើយអញ្ចឹងខ្ញុំស្រូតដល់អូខេតើបើយើង add ផ្ទាំងសខ្ញុំទៅ add រូបភាពទៅចូលទៅ layer ហើយចូលទៅ media ហើយខ្ញុំទៅ add រូបភាពមួយរបស់ Misli បាទនេះអញ្ចឹងខ្ញុំធ្វើបទ Misli បទហ្នឹងវាអត់មានចូល copyright អញ្ចឹងសូមដាក់បទហ្នឹងធ្វើឧទាហរណ៍អញ្ចឹងណាអញ្ចឹងខ្ញុំរូបភាពអត់ច្បាស់សូវវាមើលទៅវាជាប់បងណាខ្មៅអញ្ចឹងយើងសេរីចូលលើរូបភាពមកយើងសេរីនេះឡើងក្របនេះបងបើកនេះមកហើយយើងសេរីយកនេះបាទហើយយើងសេរីបន្ថយពីលើនេះមកអូខេអញ្ចឹងយើងប៉ុណ្ណឹងយើងអាចយកជាការបានហើយអញ្ចឹងយើងអាច select តាមហ្នឹងមកហើយយើង share អអូខេទៅ layer ហើយទៅអសតិចនេះបងប្អូនសេដាក់មួយខ្ញុំដាក់អង្រែបេះដូងចាបេះដូងអូខេពីទីប្រឹក្សាស្នេហ៍ទីប្រឹក្សាស្នេហ៍អូខេ3នោះយើង enter ចុះមក3អ្នកខុសគឺបងអូខេអញ្ចឹងយើងចុចអូខេសេរួចហើយនិយាយតែវាធំតិចមកបន្តទៀតបងប្អូនទៅដូរ font កន្លែងនេះដូរ font ដាក់ font រាងច្បាស់តិចវាដាក់នេះចាអូខេអញ្ចឹង font ផ្សេងទៀតអូខេដាក់ font នេះចុះអញ្ចឹងខ្ញុំសូមដាក់ font ហ្នឹងហើយយើងដូរពណ៌អក្សរអូខេទៅកន្លែងនេះខាងស្ដាំដៃនេះយើងដូរដាក់ពណ៌អក្សរពណ៌នេះអូខេឲ្យវាឆ្លុះអូខេអញ្ចឹងយើងបិទកន្លែងនេះទៀតមកកុំឲ្យវាចេញនេះបាទចេញអញ្ចឹងបានហើយ font អក្សរស្អាតអញ្ចឹងដូរ font ទៀតដូរ font អក្សរដាក់នេះ content អូខេនេះបានពណ៌អក្សរស្អាតអូខេតមកយើងដាក់កន្លែងនេះហើយយើងដាក់ចំណងជើងធំមួយដាក់ក្រាបបេះដូងអីយ៉ាហេយើងដាក់ក្រាបបេះដូងធំមួយមកដាក់អក្សរមូលកន្លែងនេះអក្សរមូលអញ្ចឹងយើងដាក់អាធំមួយដើម្បីជាសម្គាល់ដាក់ពណ៌វាដាក់ពណ៌ក្រហមមកអូខេចឹងយើងសេរីរូបភាពនេះតិចទៀតចុចពណ៌នេះចុះក្រោមបន្តិចចឹងនេះដាក់ធំបឹងមួយអូខេអញ្ចឹងយើងអាចមើលបានដូចគេមិញបងណាអញ្ចឹងដាក់ប៉ុណ្ណឹងតមកទៀតបងប្អូនទៅរក pen ដើម្បីគូសអូខេគូសអញ្ចឹងយើង select អានេះធំដាក់វែងនេះមកវែងប្រហែលគេផ្អែអញមក អ
thế select về với mình phải cái bài anh máu heyต่อมาที่យើងគូអូខេយើងគូ select លើនេះហើយហ្នឹងយើងគូយក layer ហើយទៅ pen នេះ account នេះ head writing នេះអូខេអញ្ចឹងយើងរកគូចុច select នេះមកហើយយើងយក4ជ្រុងនេះហើយយើងយកនេះតូចអូខេអញ្ចឹងយើងសម្រាប់យកពណ៌នឹងពណ៌លឿងដើម្បីគូសលើហ្នឹងអញ្ចឹងយើងគូសលើហ្នឹងមកអូខេអញ្ចឹងយើងគូសអញ្ចឹងអូខេអញ្ចឹងដោយរូបបានបង្ហាញមកអញ្ចឹងបាទអូខេអញ្ចឹងយើងអាចអូសវាវែងតិចមកដើម្បីតម្រូវបទចម្រៀងរបស់យើងអញ្ចឹងអានេះយើងគាត់ឧទាហរណ៍គាត់ណាអញ្ចឹងគាត់ចូលមកអានេះគាត់ចូលសាច់ភ្លេងព្រាមបងប្អូនដាក់កន្លែងនេះទៀតចូលកន្លែងយើងចុចលើរូបដែលយើងបានគូសមកអញ្ចឹងមកនេះចូលកន្លែងនេះបងប្អូនណានេះហើយយើងស្រេរវាឲ្យវារត់ណាបងប្អូនណារត់នេះឲ្យរត់ចេះក៏បានរត់ចេះក៏បានអូខេចេះអាចស្រេឲ្យវា slow តិចមកអូខេអញ្ចឹងបងប្អូនមើលទៅអូខេអញ្ចឹង play រហូតដល់ចម្រៀងចប់អញ្ចឹងយើងដាក់ចម្រៀងមួយមកខ្ញុំចូលទៅ audio នេះខ្ញុំទៅ add ចម្រៀងមួយដែលមានចំណងយើងថាអង្គរៈបេះដូងអូខេដែលយើងបាន download រួចហើយអញ្ចឹងយើងអាច download ចម្រៀងទុកស្រេចមកអញ្ចឹងនេះអញ្ចឹងយើងសម្រាប់ថាដាក់ចម្រៀងត្រឹមហ្នឹងយើងលុបចម្រៀងរបស់យើងឧទាហរណ៍ចម្រៀងរបស់ខ្ញុំមានប្រភេទហ្នឹងអញ្ចឹងខ្ញុំសុំកាត់នេះចេញចុះអញ្ចឹងថាអង្គរៈបេះដូងនេះគឺមានតែប៉ុណ្្នឹងទេមានប្រភេទហ្នឹងអូខេតើមកទៀតវាត្រូវ load បណ្ដោទីប្រឹក្សាស្នេហ៍ចឹងអា select នេះក៏ត្រូវ load មកដល់ទីប្រឹក្សាស្នេហ៍ផងណាអានេះ select នេះអាជ្រុងនេះអញ្ចឹងយើង copy คลิกយកដៃរបស់យើងចុចលើ writing មកយើង copy យកសញ្ញា3ត្រេកឆ្វេងដៃនេះហើយអញ្ចឹងយើង duplicate តមកវានឹង load ចេញមកមួយទៀតអូខេបន្ទាប់ពីយើង copy ហើយវា load array ឡើង2អូឃើញអត់អញ្ចឹងយើងត្រូវចាប់មួយដើម្បីដាក់មកក្រោមអញ្ចឹងយើងចាប់អានឹងមួយមកយើងអូសនេះបងប្អូនអូសវាមកមុខហើយចាប់មុនចុចលើនេះមកចាប់អូសវាមកក្រោមអីចាดูវិញយើងចុចមកហើយចាប់អូសវាមកក្រោមមួយមកហើយអញ្ចឹងវា2ហើយយើងត្រូវការបាត់លើមួយអញ្ចឹងយកអាក្រោមយកនេះអូខេអញ្ចឹងយកនេះមកមុខមកមុខទីទៀតអូខេមើលទៅគឺវា load អញ្ចឹងអូខេអញ្ចឹងវាត្រូវ load មកទីប្រឹក្សាស្នេហ៍អញ្ចឹងវាត្រូវ load មកទីប្រឹក្សាស្នេហ៍ទេអញ្ចឹងយើង add បទទីប្រឹក្សាស្នេហ៍មួយមកអូខេអញ្ចឹងយើង add audio ហើយយើងយកទីប្រឹក្សាស្នេហ៍មួយទៀតបូកមួយមកអញ្ចឹងយើងចឹងដល់វា load ភ្លេងចឹងអាចច្រាប់វាយក stream យកខាងនេះមកចឹងវាដល់កន្លែងនេះអូខេអញ្ចឹងក៏ load ខ្លាំងចប់
load cho anh một tiền ok chứ ai sẽ sao mất ô lần lượt ok chẳng một tòa bị năng hái một phần ai chụp ad và thèm tiếc nhầm thà chụp riêng một nhóm trăm đi chẳng nhầm đục bị trò cái nào tiếc hai dương ad hai dương ai ad drawing năng mò tiền một phần á ad drawing năng mò dương click lên drawing vào chương đi mò hai dương vô duplicate detail hai dương ô năng mà cào mò ok chẳng dương ô năng mà cào nhưng mò hai dương ô rồi select đi mùi ná như chăm ô một thì mò ok chân phone mơ tấu lại ní reload chọc tầm nắng hay reload mặc rào tiền này bạn ok chơi như ai add chấm riêng mà tiết nè kho cực bòn chẳng như audio nhưng add có to tiết máu chân xâm rạm dương phơi nonstop cứ phơi chẳng srul thì dương ở trong mạch ra computer đi nè khó nó chỉ vì sao này bạn nè kho cực bòn chứ add mùi tiết đạp tấu thà vì mạch đấy chẳng chấm mớ chẳng như ai lục kìa bạn tình ok chẳng phone mơ lại nắng hay dương ô thì mà nâng lại sạch soi những đạm mó hay hỏi chùm riêng rồi lại nắng về lột một lần chân nghề mình thành chân dự ai vừa được ở phía chân dự ai ok lưu từ sập đầy chân ai thèm lại một lại nít đã như đã một miếng máu một thèm một đà thèm tình tiết tầm bầy mới tôi sàn chânសម្រាប់បងប្អូននៅចង់ធ្វើ Karaok ជាលក្ខណៈ Nonstop បងប្អូនអាចធ្វើបានដែលមិនចាំបាច់ត្រូវការ computer ទេយើងប្រើទៅទូរស័ព្ទដៃក៏យើងអាចធ្វើបានដើម្បីផុសចូល YouTube ក៏ដូចជាផុសចូលនៅក្នុង Facebook ដែលយើងចង់ធ្វើលក្ខណៈ Nonstop អូខេចឹងយើងដាក់អក្សរមកអូខេបាទនេះចឹងយើងអាចអូសវាវែងមកផែគេផែឯងចឹងអូសមកអូខេទីនេះមែនតើលោតមួយទៀតតទៀតចឹងចាំបត់ចូលបត់គឺវាលោតគូមកអូតូម៉ាទិកដែលយើង highlight ស្រាច់ចឹងមើលទៅស្អាតបាទចឹងលោតតទៀតចឹងវាឃើញវាលុបអក្សរតិចយើងអាចសេរី color ខាត់ក្រោមតិចមកឲ្យវាស្អាតអូខេអញ្ចឹងយើងអាច render ចុច save មក save វាខ្ញុំបន្ថយតូចចឹងបន្ទាប់ពី render បងប្អូនតើយើង save នាំចេញមកបងប្អូនចាំមើលថាវាស្អាតអត់វាមានតំណងដូចអ្វីដែលខ្ញុំបានបង្ហាញថាយើងធ្វើតាមគេដូចគេធ្វើហ្នឹងយើងអាចធ្វើបានអត់តែមិនចាំបាច់ប្រើ computer ក៏ប្រើទូរស័ព្ទដែរក៏យើងអាចធ្វើលក្ខណៈ Nonstop បានស្អាតដែរចុច play កន្លែងនេះមកវីដេអូហេ
video របស់ខ្ញុំមានប៉ុណ្ណឹងហើយសូមអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូទាក់ទងនឹងការធ្វើ Karaok Nonstop តាមពីដើមរហូតដល់ចប់ហើយស្គមថាបងប្អូនយល់ហើយអាចធ្វើកើតបើមានចម្ងល់អាច comment សួរក្រោមវីដេអូហើយរាល់ការ comment ខ្ញុំធ្វើការឆ្លើយតបឲ្យបានគ្រប់គ្នាអរគុណបាយបាយជាចុងក្រោយកុំភ្លេចចុច share ចុច subscribe ចុច share ហើយដាក់សញ្ញាកណ្ដឹងដើម្បីចែកម្លែកវីដេអូឲ្យបានច្រើនអូខេអរគុណបាយបាយ